្រឡាញ់អូនគឺមិនបានបាក៏លិយានញៀងពេញក្រមុំសាច់សត្រលុកមុខមូលក្រពុំចង់កែរៀវខ្លំសំនឹងត្រគៀសាយមិនស្រឡាញ់អូនមិនបានសំបាកំឡងចំរួមរាល់ថ្ងៃឯចាំងចាំងទៀតនៅតែឆ្លៀតនាយអាយឯពួកពោះម៉ាយលេទឹកមាត់ស្ដាយគ្រប់គ្នានរណាបានអូនសំណាងធំរូបអូនស័ក្តិសមដូចគុណទេវតាមិនស្រឡាញ់មិនបានទេជីវាសំអូនមេតាបងម្ដងទៅមិនស្រឡាញ់អូនមិនបានទេពីបោបានគេបងអងផ្លូវស្អែកនេះបងឲ្យម៉ែចូលដំណឹងទៅសំអូននាងនៅបាទនៅឲ្យបងផងឡាញ់អូនគឺមិនបានបើកលិយាននាងពេញក្រមុំសាច់សត្រលុកមុខមូលក្រពុំចង់កែរៀវខ្លំសំនឹងត្រគៀសាយមិនស្រឡាញ់អូនមិនបានសំបើកំឡងចំរួមរាល់ថ្ងៃឯចាំងចាំងទៀតនៅតែឆ្លៀតនាយអាយឯពួកពោះម៉ាយលេទឹកមាត់ស្ដាយគ្រប់គ្នាណោណាបានអូនសំណាងធំរូបអូនស័ក្តិសមដូចគុណទេវតាមិនស្រឡាញ់មិនបានទេជីវាសំអូនមេតាបងម្ដងទៅមិនស្រឡាញ់អូនមិនបានទេពីបោបានគេបងអងផ្លូវស្អែកញញបងឲ្យម៉ែចូលដំណឹងទៅសំអូននាងនៅបាក់នៅឲ្យបងប្អូន